ស្ត្រីម្នាក់ត្រូវចោលកោះផ្ទះលួចអស់មូទ័រ២គ្រឿងស្រាប់តែរកទៅទិញមូទ័រថ្មីជួបចោលយករបស់ទៅលក់ដែរយើងទៅតាមគណនី ហើយក៏សើចផងដែរនោះគឺមកដល់ព្រឹកថ្ងៃទី16កក្កដាពី2023នារីដែលជាម្ចាស់ផ្ទះនោះបានទៅផ្សាររកទៅទិញមូទ័រថ្មីស្រាប់តែចៃដនអីក៏ប្រទះឃើញចោលនោះបានយកមូទ័រដែលខំលួចបានកាលពីយប់មកលក់នៅកន្លែងនោះដែរពេលនារីជាម្ចាស់ចាប់បានរួចចោលក៏បានឆ្លើយតបវិញថាខ្លួនទិញតពីគេមកដែរទេខណៈពេលនោះក៏មានសមត្ថកិច្ចចុះមកជួយអន្តរាគមន៍ផងដែរដោយនៅក្នុងនោះគណនីដែលមានឈ្មោះថា សុធិរភាតក៏បានសរសេររៀបរាប់ជាមួយនឹងរូបភាពចាប់បានចោលថារឿងមិននឹកស្មានដល់បងប្អូនចោលជុលកោះកន្លែងខ្ញុំលក់កង់ឡានយកមិញលួចម៉ូទ័រអស់ពីរនិងស្ពីកឃ័រមួយខ្ញុំព្រឹកឡើងក៏បានមកម្ដុំផ្សារតូចដើម្បីទិញក៏ស្រាប់តែវាយកមកលក់ចំពេលខ្ញុំមករកទិញម៉ូទ័រថ្មីដែរក្រោយពីឃើញនៅព័ត៌មាននេះក៏មានប្រិមិត្តជាច្រើនសែចែករំលែកហើយក៏លើកឡើងបែបហួចចិត្តគ្រប់គ្រប់គ្នាតែម្ដង